មើលអូម៉ាយមើលគិតកាមេរ៉ាខ្លាចកាមេរ៉ាចំយាយលោកអីលោកហេតុតែគេស្រីស្អាតគេចើអីមើលមើលកោតមើលកោតមើលកោតណែមើលងាកមកណែមើលងាកទៅណាអើមើលងាកស្រីស្អាតឲ្យមើលទេមើលឲ្យកូនកុំអើតមើលណាំនេះម៉ូតូមកណាំនេះណាំនេះណាំនេះមើលមុខអូមុខទូហួញកូននឹងវើយអានៅមុខចាំងភ្នែកអូមើលរត់តែយងមើលភ្នែកម៉ែវាភ្នែកកូនដូចអ្នកមើលនេះហេគេមកឲ្យមើលឲ្យមើលតារៀងហ៎រៀងគេស្វែលអូស្វែលគេគេស្វែលមកកូនមកឡើងជូហួយមកយកមកនេះលឹងអាកិច្ចរួចនេះហ៎ខ្មាស់គេម្ដងកូនពីអ្នកម៉ាក់កូនឃើញតែឪវាមិនឃើញម៉ាក់វាសោះញ៉ាំណាមើលថើកូនខំងាកតាមកាមេរ៉ាហ៎ងាកមកនេះកូនណាយ៉ាប់ណាស់ម៉ាក់វាហ្នឹងស្អាយឡើយនេះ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 វៃវ៉ានេះណានេះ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 តាមផតឲ្យតាមប្រម៉ាញ់បណ្ដោយជិលតាមប្រម៉ាញ់បណ្ដោយអរគុណបងប្អូនបាទ